បាទសួស្តីបងប្អូនទាំងអស់គ្នាបាទនេះគឺជាកងកោកដែលវាកំពុងតែស៊ីចំណីយើងកំពុងដាក់ចំណីវាស៊ីបាទវាចាប់តាមដោះកតោដោះជើងក្រោយមួយមួយហើយហើយដោះជើងមុខខ្លះហើយនៅឡើងលើកោកបាន2 3ដែរមកទៅ2 3ដែរវាចាប់តាមដាច់កតោហើយដោយសារវាត្រង់វាទលាវាធំវិញ